Thưa cô,នេះគឺជាប្រព័ន្ធរៀបអនុរៈតាមទុកថ្នាក់ដើម្បីជួយសម្រួលកុំឲ្យពិបាកអង្គុយសរសេរដៃយូរបាទអញ្ចឹងដំបូងឡើយគឺគ្រាន់តែចូលឡើងថ្នាក់នេះមកហើយយើងអាចបញ្ចូលក៏បានឬក៏លោកគ្រូអាចទាញគំរូនេះមកហើយបញ្ចូលមកក្នុងនេះមកបាទណាចូលទាំងថ្នាក់ទាំងអស់នេះមកបាទហើយមួយទៀតគឺលោកគ្រូអាចទៅកន្លែងគ្រូបរៀននេះបាទចឹងគ្រូអាចបញ្ចូលបាទសរសេរចូល view ចឹងគ្រូអាចទាញគំរូហើយមានស្រាប់លោកគ្រូ copy បញ្ចូលមកបាទតទៅទៀតគឺលោកគ្រូចូលទៅកន្លែងរៀបចឹងកន្លែងរៀបនេះលោកគ្រូគ្រាន់តែចុចកន្លែងរៀបនេះមកវានឹងប្រព័ន្ធរៀបដោយស្វ័យប្រវត្តិបាទចឹងក៏ចុចមកបាទអូខេបាទចឹងនេះប្រព័ន្ធនឹងរៀបបាទមួយថ្នាក់2ថ្នាក់2ដោយស្វ័យប្រវត្តិបាទចឹងនៅពេលរៀបហើយចឹងយើងចែកណាមានព្រឹកទី1រសៀលចឹងទៅនេះគឺពេលដែលយើងបញ្ចូលហើយយើងអាចផ្ញើនេះគឺចូលទៅ Telegram នេះគួរអត់ចុចនេះមកប្រព័ន្ធនឹងផ្ញើចូល Telegram អានេះអញ្ចឹងយើងចូលមក Telegram មកនេះបាទអញ្ចឹងទី7មានគ្រូណាខ្លះបាទព្រឹកថ្ងៃទី1ថ្ងៃទី8អញ្ចឹងបាទហើយយើងចុចទៀតមករសៀលហ្នឹងអ្នកណាគេយើងចូលមកហើយនេះគឺជារបាយការណ៍សង្ខេបពេលដែលយើងធ្វើហើយក្នុងមួយថ្ងៃឬក៏មួយរសៀលអញ្ចឹងយើងអាចចុចអានេះមកគឺវានឹងផ្ញើរបាយការណ៍ហ្នឹងចូលទៅក្នុង Telegram ហើយបាទដោយសារខាងសាលាខ្ញុំនេះគឺមានការចាត់តាំងបាទខ្ញុំបានរៀបជាមួយនឹងការវិតម្លៃទៅលើអញ្ចឹងហើយខ្ញុំបង្កើតប្រព័ន្ធនេះមកបាទអញ្ចឹងយើងដាក់មកជាមួយនឹងអ្នកការប្រើប្រាស់នេះណាអញ្ចឹងយើងបញ្ចូល Gmail មកហើយយើងកំណត់ថ្ងៃមកបាទអញ្ចឹងថ្ងៃណាដែលគាត់ឲ្យគាត់កាន់ឧបមាថាពេលព្រឹកគាត់កាន់ថ្នាក់ណាខ្លះណាពេលរសៀលកាន់ថ្នាក់ណាចឹងមកបាទអញ្ចឹងនៅពេលដែលธุរកិច្ចគាត់ចូលក្នុងប្រព័ន្ធនេះទៅគឺគាត់បើកឃើញតែថ្នាក់ដែលគាត់កាន់នឹងទេបាទអញ្ចឹងគាត់អាចចុះនៅស្ថានភាពនឹងបានហើយណាបាទអញ្ចឹងយើងបើកមើលទៅបាទនេះគឺជាខាងតារាងតាមដាននេះបាទនេះណាយើងមានតងវត្តមានការមកដល់តតមកអត់វាពាក់គាត់មិនដែរទូបនេះគាត់បានឆៃអត់ស្ថានភាពគាត់នៅណាគាត់នៅបន្ទប់រហូតឬក៏យ៉ាងម៉េចការគ្រប់គ្រងឲ្យគាត់ដែរណាស្កប់ស្ងាត់ឬយ៉ាងម៉េចហើយទូរស័ព្ទតែគាត់ប្រើពេលនៅពេលរំលងពេលដែលគាត់ធ្វើការហ្នឹងបាទអញ្ចឹងនៅពេលដែលខាងទូរគីគាត់ចូលមកបាទនេះប្រព័ន្ធរបស់គាត់មួយទៀតបាទប្រព័ន្ធដូចគ្នាហ្នឹងប៉ុន្តែគាត់តែយើងអនុញ្ញាតគាត់ចូលណានេះបាទអញ្ចឹងនៅពេលដែលគាត់ចូលមកណាតាមរយៈមេលរបស់គាត់ណាអញ្ចឹងយើងចូលមកនេះយើងចាញ់ណាគាត់ណាអញ្ចឹងនេះគាត់កាន់ទី7ទី9មកអានេះបាទអញ្ចឹងនេះពេលរសៀលបាទអញ្ចឹងគាត់កាន់ទី8បាទអញ្ចឹងពេលនេះណាអញ្ចឹងយើងចែកឲ្យប៉ុណ្ណាពេលដែលគាត់បើកមកគឺប៉ុណ្ណឹងអញ្ចឹងងាយស្រួលគាត់អាចដាក់ទៅហើយគាត់ចូលទៅប្រព័ន្ធគឺនឹងតោះហើយយើងអាចទាញជារបាយការណ៍ណា admin គឺអាចទាញជារបាយការណ៍បានផ្ញើចូលទៅគ្រប់ Telegram បានហើយឥឡូវខ្ញុំឧទាហរណ៍មួយថាព្រឹកនេះអញ្ចឹងឥឡូវខ្ញុំឧទាហរណ៍មួយណាអញ្ចឹងគាត់អវត្តមានអញ្ចឹងពេលយើងគាត់អវត្តមានចេញមកហើយយើងចុចរក្សាទុកចេះមកបាទអញ្ចឹងប្រព័ន្ធរក្សាទុកហើយបាទឥឡូវគាត់ថាលោកគ្រូបន្តិចគាត់ប្រើទូរស័ព្ទម្ដងផ្កាលយើងចុចទៀតមកបាទឥឡូវខ្ញុំឧទាហរណ៍ត្រឹម12ហ្នឹងចុះណារក្សាទុកអញ្ចឹងខាង admin គាត់អាចបាទនេះណាខាង admin នេះគាត់អាចយករបាយការណ៍បានឥឡូវយើងមើលកន្លែងចូលរៀបនេះមកយករបាយការណ៍អញ្ចឹងនេះរបាយការណ៍នេះណាអញ្ចឹងយើងយករបាយការណ៍នេះគឺជារបាយការណ៍អញ្ចឹងយើងចុចរបាយការណ៍ពឹកហ្នឹងមកជោគជ័យឲ្យយើងមើលរបាយការណ៍ដល់ផ្ញើចូលទៅ Telegram អញ្ចឹងនេះរបាយការណ៍នេះដែលយើងចូលពីមិញអញ្ចឹងគាត់មិនដែរណាអញ្ចឹងគាត់វត្តមានហើយឈ្មោះលោកគ្រូអមលេងនេះឃើញទេគាត់នេះអញ្ចឹងអ្វីដែលយើងបានបញ្ចូលនៅតាក់ទងជាមួយនឹងខាងទូរគីគាត់បញ្ចូលទៅប្រមាណគឺវានឹងបន្លូតមកប៉ុណ្ណឹងបាទអញ្ចឹងយើងវាជួយសម្រួលច្រើនក្នុងការសេប្រើកណ្ដាលបាទអរគុណបាទអញ្ចឹងប្រព័ន្ធគឺមានប៉ុណ្ណឹងបាទអរគុណសូមជម្រាបលា